បាទសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលជួយទស្សនាវីដេអូខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីបងប្អូនឃើញរូបភាពព្រះដ៏ធំស្គមស្កាយតែម្ដងខ្ពស់បងប្អូនខ្ពស់មែនទែនដែលមានកម្ពស់រហូតដល់ទៅ30ម៉ែត្របាទហើយខ្ញុំកំពុងតែថតបង្ហាញចែកជូនបងប្អូនដែលមានព្រះពុទ្ធរូបអង្គធំដែលរូបសំណាក់អង្គធំនេះគឺស្ថិតនៅបាទវត្តរតនសុខសានអូខែដនដែលស្ថិតនៅសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យខ្ញុំមកនេះគឺដើម្បីប្រជុំទស្សនភាពទេសភាពនៅខាងវត្តបាទអូខែដនចែកជូនបងប្អូនទាំងអស់គ្នាទស្សនាទីតាំងនេះខ្ញុំមកដែរថតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាទស្សនាទេជិះខ្ញុំមកនេះខ្ញុំជិះឆ្លងកាត់ហ្នឹងក៏ចូលថតទស្សនភាពនៅវត្តអូខែដនចែកជូនបងប្អូនទាំងអស់គ្នាទស្សនានៅក្នុងថ្ងៃនេះហើយរូបព្រះអង្គធំនេះគឺមានកម្ពស់រហូតដល់ទៅ30ម៉ែត្រកម្ពស់ខ្ពស់ខ្ពស់ពីដី30ម៉ែត្រជិះខ្ញុំថតបង្ហាញទស្សនភាពនៅវត្តអូខែដននេះផងដែរចែកជូនបងប្អូនទាំងអស់គ្នាទស្សនាបាទហើយព្រះពុទ្ធរូបអង្គធំនេះនឹងត្រូវធ្វើបុណ្យពុទ្ធាភិសេកបាទគឺនៅថ្ងៃទី10 11 12ខែឧសភាឆ្នាំ2024យើងនេះឯងបាទទីតាំងខ្ញុំកំពុងថតបង្ហាញគឺនៅវត្តអូខែដនបាទអញ្ចឹងព្រះគឺធ្វើបុណ្យឆ្លងពុទ្ធាភិសេកបាទនៅក្នុងថ្ងៃទី10 11 12ខែឧសភាឆ្នាំ2024ហើយនឹងមានពិធីរាប់បាតព្រះសង្ឃរហូតដល់ទៅ360ព្រះអង្គណាបងប្អូនហើយនឹងឆ្លងសម្បត្តិផលនេះនៅក្នុងវត្តនេះផងដែរឥឡូវនេះខ្ញុំថតទស្សនភាពខាងក្រោមឲ្យបងប្អូនទាំងអស់គ្នាទស្សនាសិនដើម្បីឲ្យបងប្អូនឃើញពីទស្សនភាពខាងក្រោមអញ្ចឹងខ្ញុំនឹងថតទស្សនភាពពីលើអាកាសផងដែរចែកជូនបងប្អូនទាំងអស់គ្នាទស្សនាបងប្អូនដែលចូលទស្សនាវីដេអូហើយកុំភ្លេចជួយជា Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel ខ្ញុំបាទវិជ្ជរិនផងដែរបាទឥឡូវខ្ញុំថតទស្សនភាពខាងក្រោមសិនទីទឹកខ្ញុំនឹងថតទស្សនភាពខាងលើចែកជូនបងប្អូនទាំងអស់គ្នាទស្សនាហើយនៅខាងក្រោមនេះគឺមានបាទភិក្ខុសាមណេរនិងមានបងប្អូនយើងនៅតំបន់ហ្នឹងគាត់មកជួយរៀបចំតុបតែងវត្តដើម្បីធ្វើបុណ្យឆ្លងបាទសមិទ្ធផលនេះដូចជាបុណ្យពុទ្ធាភិសេកព្រះពុទ្ធរូបអង្គធំនេះផងដែរអញ្ចឹងនៅវត្តនេះខ្ញុំមិនដែលបានចូលមកដល់ទេនៅនេះជាលើកទី1ហើយខ្ញុំចូលមកដល់ថតទស្សនភាពខាងក្នុងវត្តចែកជូនបងប្អូនទាំងអស់គ្នាទស្សនាហើយបងប្អូនឃើញមានបាទគេរៀបចំជារូបនាគបាទដូចជាបាទពីបុរាណអញ្ចឹងប៉ុន្តែនេះគេរៀបធ្វើថ្មីមានពណ៌មាសពណ៌សហើយខ្ញុំមកគឺជាមួយនេះសាមរេរតូចបងនេះដែរតែមកជាមួយខ្ញុំដែលកំពុងតែឈូថតរូបបងប្អូនបាទខ្ញុំនឹងថតទស្សនភាពឲ្យបងប្អូនឃើញថាមានបាទមានបងប្អូនបាទបងប្អូនខ្ញុំមកជាមួយ3 4នាក់ដែរអានេះមានកាមេរ៉ាមានដែរកាមេរ៉ាបាទឥឡូវខ្ញុំថតនេះពីក្រោមតែបងប្អូនមើលសិនបងប្អូនបាទគឺខ្ញុំដើរថតខាងក្រោមសិនមុននឹងទស្សនាទស្សនភាពលើអាកាសឥឡូវខ្ញុំឡើងកាន់ចដាលនេះគឺបងប្អូនឃើញខ្ពស់ហ្នឹងបងប្អូនបាទឥឡូវខ្ញុំឡើងកាន់ចដាលហ្នឹងមកមើលស្រទុំល្អបងប្អូនមានស្រទុំល្អអញ្ចឹងក៏រៀងនេះដែរមកត្រជាក់ស្រួលដែរប៉ុន្តែស្រទុំហ្នឹងពេលដែលខ្ញុំទៅដល់ហ្នឹងបានស្រទុំចំណែកបាទមុនទៅដល់គឺក្តៅហើយឡើងលើនេះពាក់ស្បែកជើងបងប្អូនដោយសារខ្ញុំឡើងទៅហ្នឹងវាក្តៅហ៎លោកឲ្យពាក់ស្បែកជើងឡើងដោយសារនេះអាស្មងនៅកំពង់ក្រាលគឺក្តៅឡើងទៅរលាកជើងតែម្ដងបងប្អូនអញ្ចឹងលោកថាអាចឡើងពាក់ស្បែកជើងបានឲ្យចូលឡើងទៅមើលខាងលើអញ្ចឹងបុណ្យពុទ្ធាភិសេកព្រះពុទ្ធរូបនេះគឺនៅថ្ងៃទី10 11 12ខែឧសភាឆ្នាំ2024អញ្ចឹងអាហ្នឹងថ្ងៃទី6ហើយបាទអញ្ចឹងនៅសល់តែប្រហែលថ្ងៃទៀតគឺដល់ថ្ងៃកម្មវិធីបុណ្យហើយបងប្អូនបាទលោកខ្ញុំឡើងទៅនេះជាមួយព្រះសង្ឃបាទភិក្ខុមួយអង្គនិងសាមណេរមួយអង្គដែលនិមន្តទៅជាមួយខ្ញុំគឺខាងវត្តរហតទឹកបាទឡើងចំឡើងទៅនោះគឺបងប្អូនឃើញមានបាទនេះខាងខាងខ្ញុំថតសូហ្វីជាមួយសិនបងប្អូនជាមួយព្រះបាទបាទទីខ្ញុំចូលទៅក្នុងបងប្អូនបាទចូលទៅក្នុងដើម្បីផ្ដិតយកទស្សនភាពនៅខាងក្រោមនោះគឺមានព្រះពុទ្ធរូបធ្វើអំពីស្ពាន់ជាច្រើនព្រះអង្គ
ដែលនៅក្នុងហ្នឹងបងប្អូនលោកខ្ញុំចូលទៅបងប្អូនថតបងប្អូនឃើញហ៎ឃើញរូបខ្ញុំក្នុងកញ្ចក់ទៀតបងប្អូនបាទខ្ញុំចូលទៅមានព្រះពុទ្ធរូបដែលធ្វើអំពីស្ពាន់ជាច្រើនព្រះអង្គផងបាទមាននៅជាប់នឹងជញ្ជាំងមាននៅតាំងខាងមុខនេះផងដើម្បីឲ្យបងប្អូនយើងមកបានគោរពបូជាថ្វាយបង្គំអីចឹងហើយនៅខាងលើនេះគឺចាំងធ្វើពណ៌មាសចាំងផ្លាតពីក្រោមទៅតែម្ដងបាទអញ្ចឹងពេលរាត្រីគេបើកភ្លើងពណ៌ភ្លើងអីគឺស្រស់ស្អាតបងប្អូនតែខ្ញុំអត់ដឹងថាយ៉ាងម៉េចទេបងប្អូនគឺស្រស់ស្អាតប៉ុណ្ណាខ្ញុំអត់ដឹងទេអញ្ចឹងកម្មវិធីបន់នឹងនៅពេលរាត្រីគេមានលេងល្បែងកំសាន្តល្ខោនបាសាក់ប្រដាគុំខ្មែរបាញ់កំជ្រួចនិងល្បែងប្រជាប្រិយផ្សេងៗជាច្រើនទៀតបាទលោកខ្ញុំថតជិតឲ្យបងប្អូនឃើញបាននេះគឺព្រះពុទ្ធរូបដែលគេធ្វើដាក់ក្នុងជញ្ជាំងមានប្លោះស្រាប់យើងដាក់មានទាំងឈោមមានទាំងអង្គុយបាទមានច្រើនអង្គហើយមានទាំងបងប្អូនឃើញនេះក្នុងវីដេអូស្រាប់ហើយមកឡើងគេតាំងឲ្យយើងមើលដែរនេះបាទមានរូបស្ពាន់បាទព្រះធ្វើពីស្ពាន់ជិះក្នុងតម្លៃប្រមាណខ្ញុំអត់ដឹងទេបងប្អូនមានដែរជាមានម្ចាស់សិទ្ធិអស់ហើយជិះខ្ញុំទៅនេះខ្ញុំគ្រាន់តែទៅផ្ដិតយកទស្សនវិជ្ជាបងប្អូនឃើញអញ្ចឹងបងប្អូនអាចបើចង់មានម្ងងចង់ដាក់បាតព្រះសង្ឃដាក់អីអាចផ្ញើថាវិការមកក៏បានឬក៏បងប្អូនបាទចង់ចូលរួមកម្មវិធីបន់ក៏អាចផ្ញើមកបានបងប្អូនអញ្ចឹងព្រះពុទ្ធរូបអង្គធំនេះមានកម្ពស់21ម៉ែត្របាទតែគឺផ្សាយគឺ30ម៉ែត្រលោកខ្ញុំឡើងទៅលើហើយមានតែកម្ពស់21ម៉ែត្រទេព្រះអង្គព្រះពុទ្ធរូបអង្គធំនេះហ្នឹងអញ្ចឹងក្នុងវីដេអូគេខ្ញុំឃើញផ្សាយរហូតដល់30ម៉ែត្រអញ្ចឹងក្នុងប្រូក្រាមបន់របស់បាទលោកគ្រូចារអធិការនោះគឺមានកម្ពស់តែ21ម៉ែត្រទេបាទលោកខ្ញុំឡើងទៅលើហើយខ្ញុំឡើងទៅលើខ្ញុំនឹងផ្ដិតយកទស្សនវិជ្ជាឲ្យបងប្អូនឃើញនេះមើលមកពុះផ្កាឈូកពណ៌មាសបាទពណ៌មាសបន្ទាប់ពីខ្ញុំថតទស្សនវិជ្ជាខាងក្រោមនេះខ្ញុំនឹងផុសត្រូនឲ្យបងប្អូនឃើញអំពីទស្សនវិជ្ជាទូទៅនៅវត្តអូខេដននេះហ៎បងប្អូនវត្តរតនៈសុខសានហៅវត្តអូខេដនដែលស្ថិតនៅសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យហើយកម្មវិធីបុណ្យគឺនៅថ្ងៃសុក្រសៅរ៍អាទិត្យទី3 4 5កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី12អត់ទី11បងបងប្អូនទី10 11 12ខែឧសភាឆ្នាំ2024ជាងរកការផ្សាយអធិប្បាយរបស់ខ្ញុំមានការខុសគងសូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរបាទនេះបងប្អូនទស្សនភាពនៅខាងក្រោមនៃវត្តបាទនេះខ្ញុំថតវត្តនេះទើបតែចោះខណ្ឌសេមាថ្មីថ្មីដែរទេបងប្អូនតែខ្ញុំអត់បានទៅកម្មវិធីបន់មកចោះខណ្ឌសេមាហ្នឹងទេបាទឥឡូវខ្ញុំបាទថតបន្ទាប់ពីខ្ញុំថតទស្សនភាពនៅខាងក្រោមនេះខ្ញុំនឹងបង្ហោះត្រូនឲ្យបងប្អូនតាមពីទស្សនភាពបន់បាទឥឡូវយើងទស្សនាទស្សនភាពលើអាកាសវិញម្ដងបងប្អូនបាទនេះគឺទស្សនភាពពីលើអាកាសដែលខ្ញុំបង្ហោះដោយត្រូនបាទដើម្បីថតបង្ហាញអំពីទស្សនភាពនៅវត្តបាទរតនៈសុខសានហៅវត្តអូខេដនដែលស្ថិតនៅសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាទឥឡូវវីដេអូនេះខ្ញុំអត់បានអធិប្បាយវិញឆ្ងាយយូរទេខ្ញុំឲ្យបងប្អូនទាំងអស់គ្នាទស្សនារូបភាពដែលខ្ញុំថតបង្ហាញពីលើអាកាសដែលមានរូបភាពជាហូហែដូចតទៅបាទThank you.
Thank you.
Thank you.